ជម្រាបសួរប្រិយមិត្តនៅក្នុងសង្គម YouTube ទាំងអស់គ្នាការទទួលទានរបបអាហារពិតជាមានសារៈសំខាន់ណាស់មិនថាតែមនុស្សក្មេងឬមនុស្សចាស់នោះទេចំណែកឯកូនក្មេងក្រោមអាយុ12ខែវិញយើងឲ្យគ្នាទទួលទានរបបអាហារដែលมันមានគុណភាពអាចធ្វើឲ្យគ្នាក្រិននិងឈឺហើយក៏មានអាយុខ្លីផងដែរអាហារដែលទៅរួចក្រោមអាយុ12ខែត្រូវចាំបាច់មិនមែនតែរោគទារកទើបតែនឹងកើតភ្លាមភ្លាមត្រូវឲ្យទទួលទានអាហារភ្លាមនោះទេមានន័យថាទារកដែលអាយុ6ខែឯឡើងទៅទើបអាចទទួលទានអាហារបំពន់បន្ថែមបានប៉ុន្តែក្នុងចន្លោះទារកអាយុចាប់ពី6ទៅ12ខែពួកគេត្រូវទទួលទានអាហារសម្បូរដោយសារធាតុចិញ្ចឹមជាចាំបាច់ដើម្បីលូតលាស់និងពង្រឹងដល់ការអភិវឌ្ឍប្រព័ន្ធភាពស៊ាំឲ្យបានកាន់តែរឹងមាំបាទពិតជាល្អមែនទែនអត្ថបទនេះដូច្នេះអ្នកម្ដាយគួរផ្ដល់អាហារមួយចំនួនដូចនេះឲ្យទារកទទួលបានជារៀងរាល់ថ្ងៃសុទ្ធមិនត្រឹមតែជាអាហារដ៏ល្អសម្រាប់មនុស្សធំនោះទេវាក៏មានប្រយោជន៍ខ្លាំងសម្រាប់ទារកផងដែរអ្នកផ្ដល់សុទ្ធស្ងោរឲ្យទារកមួយសប្ដាហ៍3ដងប៉ុន្តែក្នុងមួយពេលត្រឹមតែមួយចំហៀងបានហើយព្រោះសុទ្ធសម្បូរទៅដោយប្រូតេអ៊ីនដែលអាចជួយឲ្យឆ្អឹងរឹងមាំនិងពង្រឹងដល់សរសៃប្រសាទផងដែរផ្ទីបន្លែផ្ទីជាប្រភពនៃជាតិដែកដែលមានសារៈសំខាន់បំផុតក្នុងការកសាងកោសិកាឈាមក្រហមចំពោះទារកដែលកំពុងតែលូតលាស់ដូច្នេះអ្នកម្ដាយគួរតែឧស្សាហ៍បន្ថែមបន្លែបៃតងផងមួយនេះគួរឲ្យកូនជាប្រចាំម្សៅសាលីអាហារពេលព្រឹកក៏ល្អបំផុតសម្រាប់ទារកក្រោមអាយុ12ខែគឺត្រូវស្រូវសាលីនេះហើយព្រោះវាផ្ទុកទៅដោយសារជាតិប្រូអ៊ីដ្រាតដែលរាងកាយទារកត្រូវការចាំបាច់ផ្លែប៉ោមផ្លែឈើមួយប្រភេទនេះមានផ្ទុកសារធាតុប្រឆាំងនឹងអុកស៊ីតកម្មដែលអាចជួយរក្សាស្បែកនិងប្រព័ន្ធភាពស៊ាំទារកឲ្យមានសុខភាពល្អហេតុនេះអ្នកគួរតែកិនផ្លែប៉ោមធ្វើបន្ថែមនៅក្នុងរបបអាហារប្រចាំថ្ងៃរបស់ទារកខ្ទឹមបារាំងអ្នកអាចបន្ថែមខ្ទឹមបារាំងតិចតួចនៅក្នុងបបរអាហារទារកប្រចាំថ្ងៃព្រោះវាអាចជួយដល់កាសាវរាងកាយទារកតាក់ទប់ទល់ជាមួយនឹងការឆ្លងមេរោគមួយចំនួនបានបាទពិតជាល្អណាស់អត្ថបទនេះសម្រាប់អ្នកមានកូនតូចៗក្រោមអាយុ12ខែបាទកុំភ្លេចជួយ Subscribe និង Like ដើម្បីទទួលបានព័ត៌មានថ្មីៗដំណឹងថ្មីៗពាក់ព័ន្ធជាមួយនឹងព័ត៌មានជាតិនិងអន្តរជាតិនិងសម្រាប់អរគុណសូមជម្រាបលា